លើកមុនយើងធ្វើស្លប្រហើរខ្ទិះដូងត្រីថ្ងៃនេះយើងធ្វើស្លការីណាំយ៉ាត្រីញ៉ាំម្ដងហើយសម្រាប់ស្លហ្នឹងគឺឆ្ងាញ់ដូចគ្នាបងប្អូនរសជាតិម្យ៉ាងម្នាក់ហើយបងប្អូនដែលគាត់ធ្លាប់មើលវីដេអូខ្ញុំសាមុនគឺខ្ញុំធ្វើទឹកស្លប្រហើរខ្ទិះដូងត្រីអញ្ចឹងណាតែថ្ងៃនេះក៏យើងធ្វើត្រីដែរប៉ុន្តែយើងធ្វើជាប្រភេទជាអឺការីណាំយ៉ាហើយមុនដំបូងនេះគឺយើងស្រុះនំបញ្ចុកឲ្យឆ្អិនសិនណាបងប្អូនទាំងអស់គ្នាហើយនំបញ្ចុកហ្នឹងគឺនំបញ្ចុកកញ្ចប់ឯងបន្ទាប់ពីស្រុះឆ្អិនយើងយកមកលាងទឹកប្រហែលជា4 5ទឹកសិនណាបងប្អូនឲ្យជ្រះឲ្យជ្រះបាត់ក្លិនណាព្រោះនំបញ្ចុកកញ្ចប់រៀងក្លិននំបញ្ចុកខ្លះរៀងមានក្លិនអញ្ចឹងយើងលាងឲ្យស្អាតហើយយើងចាប់ពីចង្វាយតូចតូចអញ្ចឹងដាក់កញ្ឆែងមកទុកឲ្យស្រស់ទឹកបន្តមកទៀតខ្ញុំមានត្រីក្រហមមួយខ្ញុំកាត់ជាពីរសម្រាប់គ្រឿងបុកគឺខ្ញុំមានគល់សាកេស្ទឹមសខ្ជាយហើយនិងល្មៀតហើយយើងបុកបងប្អូនអរគ្នាប៉ុន្តែមុនបុកខ្ញុំយកត្រីមកដាក់ស្ងោរក្នុងទឹកឲ្យឆ្អិនសិនណាហើយបន្ទាប់ពីត្រីយើងឆ្អិនយើងស្រង់មកបងប្អូនយើងស្រង់ចេញហើយស្រង់ចេញយកសាច់ត្រីមកបេះណាហើយអាទឹកស្ងោរត្រីយើងកុំចាក់ចោលយើងស្រង់កាកកាកចឹងយើងទុកប្រើទៀតហើយសម្រាប់ត្រីគឺខ្ញុំបុកជាមួយគ្រឿងអញ្ចឹងឥឡូវនេះគឺខ្ញុំដាំឆ្នាំងឲ្យក្តៅហើយចាក់ខ្ទិះដូងចូលហើយរងាស់ឲ្យឡើងឈ្ងុយបន្តិចសិនបន្ទាប់ពីខ្ទិះដូងឡើងឈ្ងុយយើងលីងយើងដាក់ប្រហុកច្រាមចូលឬក៏បងប្អូនប្រើកាពិក៏បានដែរខ្ញុំដាក់ប្រហុកច្រាមចូលហើយកូរឲ្យឈ្ងុយបន្តិចសិនបន្ទាប់មកទៀតខ្ញុំដាក់ម្សៅម្ទេសម៉ត់ហ្នឹងចំនួនមួយស្លាបព្រាបាយបើសិនជាបងប្អូនមានម្សៅម្ទេសឆ្អើបងប្អូនអាចច្រាមហ្នឹងត្រាំទឹកច្រាមដាក់ក៏បានដែរតែខ្ញុំអត់មានគឺខ្ញុំប្រើម្សៅម្ទេសការ៉េអញ្ចឹងណាបន្តមកទៀតគឺខ្ញុំដាក់សាច់ត្រីដែលយើងបុកជាមួយគ្រឿងហ្នឹងយើងដាក់ចូលហើយកូរឲ្យរាងឈ្ងុយបន្តិចសិនណាបងប្អូនទាំងអស់គ្នាហើយកុំដាក់ភ្លើងខ្លាំងទេខ្លាចខ្លោចបន្តមកទៀតគឺខ្ញុំដាក់ជាមួយនឹងសណ្តែកដីចូលហើយកូរឲ្យឡើងឈ្ងុយបន្តិចសិនហើយបន្តមកទៀតគឺខ្ញុំយកទឹកដែលស្ងោរត្រីហ្នឹងគឺខ្ញុំច្រោះយកទឹកឯងយកមកដាក់ហើយយើងកូរឲ្យបែកសាច់ត្រីជាមួយនឹងគ្រឿងហ្នឹងឲ្យចូលសព្វមកបងប្អូនទាំងអស់គ្នាឥឡូវយើងកូរគ្រឿងឲ្យរាងលាយសព្វបន្តមកទៀតគឺខ្ញុំថែមគ្រឿងអំបិលកន្លះស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយហើយនឹងម្សៅស៊ុបកន្លះស្លាបព្រាបាយបើសិនជាបងប្អូនប្រើប៊ីចេងមិនបាច់ដាក់ម្សៅស៊ុបក៏បានដែរហើយខ្ញុំដាក់ទឹកត្រីបន្តិចទៀតចូលហើយសម្រាប់គ្រឿងក្រៅគឺបងប្អូនភ្លក់ថែមថយមើលតាមចំណងចំណូលចិត្តណាហើយយើងរងាស់ទឹកស្លយើងឲ្យពុះបន្តិចសិនមកបងប្អូនអរគ្នាបន្ទាប់ពីទឹកស្លយើងពុះខ្ញុំថែមជាមួយនឹងខ្ទិះដូងចំនួនកន្លះកូនចានទៀតចូលហើយយើងរងាស់ឲ្យពុះបន្តិចទៀតមកបងប្អូនសម្រាប់ខ្ទិះដូងពេលយើងដាក់ចុងក្រោយអញ្ចឹងគឺក្លិនឈ្ងុយហើយអត់សូវបែកប្រេងទេបងប្អូនអរគ្នាឥឡូវយើងរងាស់ឲ្យពុះតិចមកណាហើយសម្រាប់សាច់ត្រីយើងគឺឆ្អិនស្រាប់ហើយយើងរងាស់ឲ្យទៅពុះឲ្យថែមគ្រឿងភ្លក់មើលតាមចំណងចំណូលចិត្តគឺយើងអាចញ៉ាំបានហើយហើយសម្រាប់ស្លរបស់ខ្ញុំគឺខ្ញុំអត់សូវយកពណ៌អីខ្លាំងទេបងប្អូនគឺយកមកល្មមហើយក៏អត់សូវខាប់ខ្លាំងដែរឥឡូវគឺឆ្អិនហើយស្លការីណាំយ៉ាខ្ញុំបងប្អូនអរគ្នាហើយបើសិនជាខ្ញុំនិយាយទៅមានខុសឆ្គងអីសូមបងប្អូនទាំងអស់គ្នាអភ័យទោសផងឥឡូវយើងមកលាយនំបញ្ចុកញ៉ាំហើយសម្រាប់របស់ថ្ងៃនេះគឺខ្ញុំមានតែសក់ហើយនិងស្លឹកជីវ៉ាន់ស៊ុយគឺខ្ញុំអត់មានជីវងជីអីបងប្អូនគឺបាក់រឥឡូវនេះគឺយើងដាក់នំបញ្ចុកហើយសម្រាប់នំបញ្ចុកគឺស្ងួតល្អបងប្អូនទាំងអស់គ្នាឥឡូវគឺយើងដាក់ល្បាយដាក់អីហើយសម្រាប់ទឹកស្លគឺយើងកូរទេបងប្អូនឲ្យដោយសាច់ត្រីហើយសម្រាប់ទឹកស្លខ្ញុំគឺអត់សូវខាប់ទេគឺខ្ញុំយកមកល្មមណាហើយបើបងប្អូនចូលចិត្តខាប់ដាក់សាច់ត្រីឲ្យច្រើនហ្នឹងឥឡូវនេះគឺក្លិនឈ្ងុយបងប្អូនទាំងអស់គ្នាហើយឡើងតំណងហ្មងណាហើយបងប្អូនដែលគាត់ចូលចិត្តកុំភ្លេចជួយចុច like page ខ្ញុំម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា។